ึ้นធ្វើមកមកលេងទឹកឆាណាឥឡូវមកលេងទឹកឆាបងប្អូននេះទឹកឆាយើងនៅខេត្តកំចាមទឹកស្រីឈើខេត្តកំចាមទឹកឆាមានច្រើនបងប្អូនអើយមានធីមសบายអាហ្នឹងមានធីមសบายហើយអាហ្នឹងសុំដល់លេងមួយថ្ងៃបងប្អូនអើយមានធីមកូនកូននេះកូនកូននេះកូនកូនលើកថាបាយហើយបាយដាដាបាយណោបងអូនអើយមានទឹកព្រោះអូនលើមេបងអូនមកធីមគេដល់កោឲ្យមកធីមបាយដល់ហើយមកធីមមកធីមសុំរាំថ្ងៃបងប្អូនអើយអរគុណជម្រាបលាការជួយឆ្លាតជួយខាចាំ